អូស្វាច្រើនលើនៅខ្លាចមនុស្សដូចនៅសៀមរាបសតកូនត្រៃវិញនេះឡើងស្វាស្វាអូថាស្វាកូនច្រើនណាតើកូនមាននៅកូនច្រើនញៀវអូយអត់មកវិញឆ្វាយនេះអង្គនេះគេបាយបងគេមកបាយតែចាំមកដាក់ទិញត្រីក្ហមចាំខ្ញុំទីមកណាឡូរីជើងភ្នំបាណន់នៅក្នុងខេត្តបាត់ដំបងមកប្រជាស្រស់ស្អាតមែនតើហើយជាជាទេសចរជាតិនិងអន្តរជាតិជាច្រើនមកលេងនៅទីនេះបាទបើសិនជាមកខេត្តបាត់ដំបងកុំភ្លេចបានមកលេងនឹងជិះនរីនៅខាងជើងភ្នំម៉ណននេះបាទហើយក៏យើងអាចទស្សនាប្រាសាទភ្នំម៉ណនបានផងដែរបាទនេះគឺជាកម្មភាពភ្ញៀវទេសចរមកលេងច្រើនណាស់បាទ